ដៃអ្នកនឹងអ្នកទាំងអស់ដឹងហើយថាខ្ញុំយកអីឡើងលើយន្តហោះខ្លះមានប្រាកដទីដឹងមានយះគឺអុយខែទៀតណាស់ហើយដាក់ជែកជែកចឹងទៀតអូយកប់សេរីមកនិយាយទៅកំងនៅលើយន្តហោះហ្នឹងណាគឺញ៉ាំរហូតអស់ពីមួយចូលមួយឥឡូវចូលដល់សាតេសាតេហើយគឺចូលដល់ផ្លែឈើអីចឹងទៅអើយហើយមើលរឿងកប់សេរីអត់ត្នេហ្មងមាត់ហើយទៅគេលុបបាបឯងរៀងល្ងិតបន្តិចចឹងខ្ញុំបើកប្អួយដើម្បីឲ្យមានពន្លឺចូលអូខេនេះគឺជាកាបូបដែលខ្ញុំដាក់គ្រឿងនៅលើយន្តហោះអញ្ចឹងណានេះគឺជាជែលសាគូរ៉ាហើយខ្ញុំលាបជែលសាគូរ៉ានេះអស់រយៈពេល3ឆ្នាំហើយអូខេអញ្ចឹងខ្ញុំបើកឲ្យអ្នកទាំងអស់គ្នាមើលទាំងអស់គ្នានេះគឺជាសាច់លេពណ៌ផ្កាឈូកតែម្ដងគឺពីធម្មជាតិរបស់សាគូរ៉ាហើយយើងលុញនៅលើផ្ទៃមុខរបស់យើងថ្នមថ្នមពីក្នុងចេញមកខាងក្រៅមិនថាចកាមិនថាក្រុមភ្នែកលើថ្ពាល់លើថ្ងាស់អីអញ្ចឹងណាគឺយើងលុញអាសាធិធនឹងដើម្បីឲ្យចូលនៅស្បែកមុខព្រោះនៅលើយន្តហោះដឹងស្រាប់ហើយថាវាធ្វើឲ្យស្បែករបស់យើងនឹងស្ងួតខ្លាំងមែនតើមិនថានៅលើយន្តហោះឬក៏ពេលដែលយើងលាងមុខរួចហើយគឺយើងត្រូវតែលាបឡេជាបន្ទាន់នេះណែមើលមុខគេផងសំខាន់សូនតាជឿជាក់សាហាវបង្ហាញមុខស៊ីនហ្មងសាខ្លួនឯងទៀតឥឡូវគេហៀបខែហើយឯងឡងគេងល្មមអូខេ Good night ទាំងអស់គ្នាបានមើលនៅវីដេអូរបស់ខ្ញុំហើយ complete skin care ទាំងអស់គ្នាណាចាសាគូរ៉ាម៉ាក់ម៉ាក់ម៉ាក់